កាលថ្ងៃនេះខ្ញុំបានមកលេងចំការបងនៅខាងតាវងភូមិតាវងឃុំបលៃស្រុកភូមិស្រុកខេត្តបន្ទាយមានជ័យហើយគាត់មានចំការលម៉ើដែលកំពុងតែចេញផ្លែនៅឆ្នាំទី1ចេញផ្លែដំបូងបាទនៅឆ្នាំទី1អមតេនណាឯងឡើងតូចតែផ្លែល្អណាស់គាត់ក៏តែចេញផ្លែល្អបាទចំការលម៉ើនេះគាត់ប្រាប់ថាអាយុតបតែ4ឆ្នាំបាទមកដល់4ឆ្នាំចេញផ្លែនៅឆ្នាំទី2ឥឡូវគឺឆ្នាំទី2ហើយឆ្នាំទៅមិញផ្លែតិចឥឡូវឆ្នាំនេះឆ្នាំទី2ហើយគឺថាផ្លែល្អបាទដំណាំលម៉ើរបស់គាត់នេះផងដែរគាត់ប្រើតែជីធម្មជាតិ 100% បាទជីធម្មជាតិដែលគាត់ផ្សំដោយខ្លួនគាត់បាទបន្តិចទៀតបងប្អូនឃើញជីធម្មជាតិដែលគាត់ហាលថ្ងៃបាទគេរៀបចំធ្វើវាឲ្យហាលថ្ងៃអ្នកខ្ញុំបានដាក់ថតរូបភាពនៃដំណាំលម៉ើជូនបងប្អូនទស្សនាបាទសូមទស្សនាទាំងអស់គ្នាដោយមេត្រីបាទសូមបងប្អូនជួយចុចពាក្យ Subscribe ហើយនៅក្នុងដឹងនៅក្នុង Channel YouTube របស់ខ្ញុំបាទបាទនៅមានឈ្មោះថាយើងរៀនយើងកំសាន្តបាទដើម្បីទទួលបានវីដេអូថ្មីអំពីខ្ញុំបាទបាទនេះគឺជាកន្លែងដែលគាត់ផ្សំជីធម្មជាតិមកមានជីលាមកសត្វមកជីលាមកគោហើយគាត់កូរទឹកសម្រាប់ដាក់តាមគុលលម៉ើរបស់គាត់ធ្វើដំណាំលម៉ើរបស់គាត់បាទមានផ្លែល្អបាទគាត់ចង់បាទគាត់ចង់ចង្កោមដើម្បីកុំឲ្យវាទន់បាក់មែកព្រោះវាផ្លែបាទព្រោះឲ្យវាផ្លែច្រើនពេកបាទខ្ញុំបានមកលេងជាមួយនឹងបងម្ចាស់ចំការ
បាទបន្តិចទៀតនេះសូមស្ដាប់នៅការរាយរាប់របស់បងម្ចាស់ចំការដែលគាត់លើកឡើងអំពីបញ្ហានៃការដាំលម៉ើរបស់គាត់ប៉េះបាទគាត់ដីនេះណាហើយខំដូចនិយាយឲ្យខ្លះបាទសូមបងប្អូនទាំងអស់គ្នាបានស្ដាប់ការបកស្រាយមកការលើកឡើងរបស់គាត់ចំពោះការដាំលម៉ើរបស់គាត់នៅដំណាំនេះអាជីនេះឲ្យដាក់ហាលថ្ងៃអញ្ចឹងមិនវាកើតអាថ្ងៃមើលដល់ពេលរដូវក្តៅព្រាមទុបចុះក្នុងខែ3ព្រាមក្តៅខ្លាំងអត់សូវកើតទេណាវាស៊ីអាមីវាអស់វាក្តៅខ្លាំងទៅវាងឹបមីវាអស់មិនកើតខ្លាំងអត់ខ្លះរបៀបស្បរបស់អាកើតមិនអាកើតមួយខែ2ទៅតិចអត់សូវអីទេធាតុអាកាសក្តៅមុំមុំណាតែបើតាមធម្មតាបើក្បួនវាពិតប្រកបនៅក្នុងខែក្តៅខ្លាំងនេះក៏អូយយើងរបាំងស្បែកខ្លួនណាក៏មកពីថ្ងៃមុំខ្លាំងពីអូយយើងដៅ40អង្សា30អង្សាជាងគេពូចមានប្រហែល3ឆ្នាំខ្ញុំចាំដានអានេះមិនវាខូចវាមិនវាព្រឹមមិនអាខូចវាចេះវាអត់ក៏ទៅក្រហមណាទៅក្រហមបានទៅឯបាច់អានេះទៅខ្លាំងណាជីនេះមកធ្វើកាត់ជីនេះទៅក្នុងបាច់ជូតជីនេះជូតចាំមកនៅក្នុងមុខងាររបស់វាគឺមាន3យ៉ាងទី1ពងវាមានជាតិពោតប្រូតេអ៊ីនណាវាធ្វើឲ្យដំណាំនោះវាកាន់ល្អហើយធ្វើឲ្យសុំទឹកថោល្អទី2ម្សៅស៊ុបវាមានអាជាតិដូមីណូនោះធ្វើឲ្យពោតផ្លែការផ្លែបាញ់ទៅអត់ជារួយរយទេធ្វើឲ្យកាន់ល្អ3ពពោះសារធាតុត្រីនេះវាមានសារធាតុត្រីនៅក្នុងនោះហ่ะហើយសារធាតុត្រីវាមានសារធាតុ NPK នៅក្នុងនោះស្រេចតម្រងហើយវាមានសិទ្ធិត្រូវរបស់គីតម្រងណាចែកដាច់ខុសគ្នាអត់ទេអានេះខ្ញុំដាក់ផ្សោសុបដាក់អីផងដាក់ផ្សោសុបក្នុងមើលសត្វតារបស់ត្រីយើងមិនដាក់ផ្លាស់ផ្លែឈើផងទេអរេដាក់ទៀតដាក់ដៃមុខទេអានេះអត់ទៅកាត់ទៀតទេពីកាញ់ចែកໄວ້អានេះប្រកាសអានេះស្រួយអានេះលេខទឹកស្រួយហ៎ក៏ស្រួយតាមស្រួយដាក់ចាក់ដូចគុកតាំងក៏ឡើង